បាទសូមគោរពជម្រាបសួរប្រមាណបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ចានរ៉ាលូឡានបាទថ្ងៃនេះខ្ញុំបាទសូមធ្វើការ live review ឡើងវិញនៅឡាន Highlander 04បាទពណ៌ទឹកប្រាក់ម៉ាស៊ីន4.1បាទដែលเติมតែបានមកពីម្ចាស់ដើមលក់វៃបដូរសេរីបងប្អូនណាបាទឡាននេះគឺលេងឲ្យស្អាតតាំងពីចង្កៀងគុជផ្លាកលេខថ្មីវែងឲ្យមួយសេតទឹកថ្នាំស៊ីនមួយចុំបាទទឹកថ្នាំស៊ីនមួយចុំលេខកូដកញ្ចក់អីនៅមួយចុំទាំងអស់តែម្ដងបងប្អូនណាបាទស្លាកលេខភ្នំពេញ 2X4225 បាទអញ្ចឹងឡានពីម្ចាស់ដើមទី1គុតតែម្ដងដែលគាត់ប្រាប់ថែបាទអញ្ចឹងឥឡូវគាត់វាយបដូរសេរីយកឡានថ្មីលើនឹងហើយបាទអញ្ចឹងបងប្អូនមានមិញដែលចង់បានឡានពីម្ចាស់ដើមទី1ឯកសារគ្រប់ពន្ធផ្លូវ2023បងហើយអស់ហើយបងប្អូនណាបាទយើងមើលតាមដៃទ្វារក្លុកកលៀតអីនេះខ្ញុំបង្ហាញជូនបាទអញ្ចឹងកុំឲ្យខាតពេលបងប្អូនមានមិញទីចិត្តទីឆ្ងាយទៅអស់នៅក្នុងប្រទេសកម្ពុជាដែលកំពុងរកមើលឡានជិះគ្រួសារជាពិសេសចង់បានឡានតម្លៃសមរម្យធូរថ្លៃបងប្អូនអាចមើលឆ្នាំ04បាទប៉ុង1បាទម៉ាស៊ីន4.1មកគ្រឿងនេះបានបងប្អូនណាពណ៌ទឹកប្រាក់បាទឡានស្អាតតែមត្រីកោតនេះនៅមួយជុំបងប្អូនកង់ថ្មីថ្មីហើយបាទបាទតាមដៃទ្វារតាមអីនិយាយរួមលើនៅសំណុំស៊ីនមកវាមួយជុំតែម្ដងស្អាតបងប្អូនណាបាទឡានម្ចាស់ទី1ដែលគាត់ប្រើថែមែនតែនបាទហើយក្នុងនោះដែរឃ្លាំងយើងក៏មានការសហការមួយធនាគារផងដែរបាទសម្រាប់បងប្អូនយើងអត់ទាន់មានលុយគ្រប់គ្រាន់ទិញដាច់បងប្អូនអាចធ្វើការបង់ដំណោះបានចឹងសំខាន់ណាស់យើងមានមុខរបរច្បាស់លាស់ប្រាក់ខែសមរម្យល្អ CVC credit ល្អមកខាងធនាគារគាត់សិក្សាតែ3ថ្ងៃទេលឿនបំផុតបងប្អូនអាចទទួលបានឡានដូចបំណងហើយបងប្អូនណាបាទចឹងសម្រាប់ឡានដែលលក់នៅឃ្លាំងយើងចេញលិខិតធនាត្រឹមត្រូវឡានមូលអត់បុកអត់ប៉ះអត់កាត់តបងប្អូនណាបាទចឹងក្រៅពី04យើងមាន03បាទពណ៌ទឹកប្រាក់ម៉ាស៊ីន6.1ណាតែមកដែរហ្នឹងបាទចឹងបងប្អូនមានមិញទាំងអស់គ្នាដែលតាមដានជាមួយនឹងខ្ញុំបាទបងប្អូនមើលឲ្យហើយពេញចិត្ត 70-80% បងប្អូនឡើងមកផ្ទាល់គឺអត់ខុសពីការ live ទេបាទឡានលេងមញ៉េកាមេរ៉ាឲ្យអស់ហើយបងប្អូនណាបាទយើងមើលផ្នែកខាងក្រោយម្ដងបាទផ្នែកខាងក្រោយក៏ស្អាតខ្ចីដែរអត់មានប៉ះមានបុកបាញ់ថ្នាំចូលទេតាគីអីគេនៅស៊ីនមកវាទាំងអស់បារីដូដាក់ឯវ៉ាន់ខាងក្រោយក៏នៅបាទនៅទាំងអស់បងប្អូនណាក្លុកកលៀតដែលខ្ញុំបង្ហាញនេះបាទស្មាកែងឯនៅមួយសេតរបស់វាមកជារួមខាងឃ្លាំងយើងគឺយើងព្យាយាមយកតឡានស្អាតឡានមូលមកដាក់លក់ជូនបងប្អូនអ្នកគ្នាណាបាទបាទនេះបាទផ្នែកខាងក្រោយបាទផ្នែកខាងក្រោយខាងក្រោយកង់ស្គូអីក៏នៅស្អាតបាទក្លុកកលៀតអីនៅនៅមួយសេតរបស់វាទាំងអស់បាទបាទអញ្ចឹងសិនបងប្អូនមានមិញដែលមានម្ដងចង់បានបងប្អូនតម្លៃសមរម្យធូរថ្លៃមែនតែនបងប្អូនណាឆ្នាំ Highlander ឆ្នាំ04បាទ04គឺកម្រទិញបានដែរវាបាទរៀងភាគច្រើនវាសម្បូរតែ02 01 03ហ្នឹងបាទ04ពណ៌ទឹកប្រាក់ប៉ុង1ទៀតបាទហ្នឹងហើយយីរុនកោតកញ្ចក់តែមស៊ីនវានៅមួយជុំទាំងអស់បាទបាទក្លុកកលៀតតែខ្ញុំបង្ហាញជូនបងប្អូនណាបាទចឹងលើកទឹកចិត្តដល់ពុកម៉ែបងប្អូនមានមិញទាំងអស់គ្នាដែលចង់បានឡានយកទៅជិះប្រើប្រាស់ជិះគ្រួសារជិះធ្វើការឡើងចុះខេតអីហ្នឹងបាទបងប្អូនមើលទៅតម្លៃសមរម្យចាណាមើលទៅបាទហើយយើងមានសមត្ថភាពទិញដាច់ក៏ទិញទៅបើមិនអត់តន់មានលទ្ធភាពទិញឲ្យអស់លុយទេយើងអាចបិទលួសបដែតបដែតលេងលេងបានយើងបានឡានយកទៅប្រើបងប្អូនណាកូនកញ្ចក់លេខទួនៅមួយជុំទាំងអស់ហ្មងបាទតាមដៃទ្វារតាមអីនេះថ្មីបងប្អូនអរគ្នាមើលទៅបាទហើយតម្លៃខ្ញុំដាក់រៀងធូរធូរថ្លៃមកសមរម្យទេដើម្បីឲ្យបងប្អូនយើងគាត់មើលទៅត្រូវលទ្ធភាពសមត្ថភាពរបស់គាត់គាត់អាចមកមើលបានផ្ទាល់ផ្ទាល់បន្ថែមទៀតបាទមើលតាម live 80% ពេញចិត្តហើយនោះយើងមកដល់ផ្ទាល់មើលតា 20% ទៀតគឺមិនខុសទេបងប្អូនណាបាទខែ2ឆ្នាំ04បាទថ្ងៃខែឆ្នាំកណ្ដាលវាបាទអញ្ចឹងដូចខ្ញុំថតពីតួក្រោមបាទក្រោមអីគឺបង្ហាញអស់អាចអស់នោមហីបងប្អូនណាបាទអត់មានលាក់បាំងលាក់លៀមទេសូម្បីតែតម្លៃក៏ដោយក៏ខ្ញុំដាក់ទៅតាមឡានទៅតាមផែនឡានដែលយើងដាក់លក់ណាបាទយើងអត់កាត់ខ្ពស់ពេកហើយសុទ្ធតែមានការធានាត្រឹមត្រូវទាំងអស់បាទធានាផ្ដិតមានដៃជូនឡានមូលមូលអត់បុកអត់ប៉ះអត់កាត់តស្ងោររូបណាក្រៅមកនោះយើងមាន Highlander 03បាទ Rainfall 02បាទហើយនឹងឡាន Starrage បាទ Starrage ក៏យើងយកមកច្រើនគ្រឿងទៀតដែរបងប្អូនណាមាន Nissan Navara បាទ Nissan Navara នេះ08ប្រភេទក្រដាសពុនប៉ុង2មិនសុទ្ធណាបាទហើយ Starrage ពណ៌ខ្មៅនេះ09បាទពណ៌ខ្មៅ09បាទជួយបងប្អូនអ្នកគ្នាដែលចង់បានឡានផ្សេងទៀតតទៅមកនេះ Sina 04 Full Option ប៉ុង1បាទ Sina នេះបាទបងប្អូនចង់បានដាក់ទិញដាច់បងមលោះអីមួយណាក៏បានដែរបងប្អូនខលតបតក៏បានឆាតមក Telegram មកខ្ញុំ3ខ្សែក៏បាន
Facebook page របស់ខ្ញុំផ្ទាល់ក៏បានឈ្មោះ logo នៅ YouTube ដែរដើម្បីប្រឹក្សាជាមួយនឹងខ្ញុំបានបន្ថែមទៀតណាបាទអញ្ចឹងឥឡូវយើងមើលផ្នែកកំមុកប្លុកសិនបាទអញ្ចឹងធានាថាមុខក្រោយអត់មានប៉ះមានមុខទេថ្នាំស៊ីននៃកាយោស៊ីននៅទាំងអស់ថ្នាំឆ្វេងស្ដាំផ្ពាល់ឆ្វេងស្ដាំដូចខ្ញុំបង្ហាញយឺតៗឲ្យបងប្អូនមើលនឹងបាទអញ្ចឹងគឺក្នុងបំណងឲ្យបងប្អូនទស្សនាដោយស្រួលចិត្តតែម្ដងបាទអញ្ចឹងមើលឲ្យប្រកបថាឡាននេះវាត្រូវចិត្ត 70% ហើយយើងមកដល់ផ្ទាល់លម្អិតមើលតែ 20% ទៀតគឺអត់ខុសទេបាទអញ្ចឹងយើងដឹងពីកម្រិតឡានពីគុណភាពហើយអស់បាទអញ្ចឹងវីដេអូនេះមានប៉ុណ្្នឹងទេអរគុណច្រើន